ចុះជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនេះខ្ញុំមកបង្ហាញពីរបៀបធ្វើជ្រក់ត្រកួនញ៉ាំបានភ្លាមចាឥឡូវយើងមកមើលគ្រឿងផ្សំទាំងអស់គ្នាចាខ្ញុំមានត្រកួនចិនចាលាងទឹកបេះស្លឹកកាត់រើឲ្យអស់ហើយលាងសម្អាតហើយដូចគ្នាហើយខ្ញុំកាត់វាជា2កង់បើសិនជាវែងខ្លាំងកាត់ជា3ក៏បានដែរបងប្អូនចំណែកនេះគឺជាគ្រឿងផ្សំដែលយើងត្រូវដាក់ជាមួយជ្រក់យើងហ្នឹងខ្ញុំមានម្សៅស៊ុបមាន់ចំនួន1ស្លាបព្រាកាហ្វេស្ករស2ស្លាបព្រាបាយទឹកក្រូចឆ្មា4ស្លាបព្រាបាយទឹកត្រី4ស្លាបព្រាបាយខ្ទឹមក្រហម2មើមខ្ទឹមសហើយនឹងម្ទេសក្រហមចានេះដាក់តាមចំណង់ចំណូលចិត្តណាម្ទេសពោះខ្ទឹមនេះខ្ញុំដាក់កំពឹសទូចហ្នឹងហើយជា20កំពឹសណាបងប្អូនណាតោះឥឡូវយើងមកស្រស់ត្រកួនសិនចាបងប្អូនឥឡូវយើងដាំទឹកយើងពុះហើយយើងបង់អំបិលចូលបន្តិចទៅអូវាលេងអំបិលបន្តិចណាបងប្អូនយើងដាក់ត្រកួនចូលទៅហើយយើងស្រស់វាឲ្យវារៀងសពប់ចាឥឡូវយើងស្រស់រយៈពេលត្រឹមតែ3នាទីបានហើយបងប្អូនយើងបិទភ្លើងហើយយើងស្រង់ត្រកួននោះដាក់ចូលទៅក្នុងទឹកកកទឹកដែលត្រាំដាក់ទឹកកកឲ្យត្រជាក់ដើម្បីរក្សាពណ៌ខៀវរបស់ត្រកួននោះឲ្យបានស្រស់ល្អចូលបងប្អូននេះយើងត្រាំទឹកកកអញ្ចឹងរយៈពេល10នាទីសិនឥឡូវយើងមកធ្វើទឹកត្រីដើម្បីធ្វើជ្រក់ហ្នឹងឥឡូវយើងបុកខ្ទឹមនិងម្ទេសមុនគេចាចំពោះម្ទេសយើងមិនបាច់ចាំបុកមាត់ពេកទេណាបងប្អូនយើងដាក់គ្រឿងផ្សំទាំងអស់ហ្នឹងចំពោះខ្ទឹមក្រហមយើងចាំដាក់ពេលដែលយើងលាយជាមួយត្រកួនណាចារសជាតិយើងត្រូវភ្លក់ពេលនេះឲ្យហើយបងប្អូនដើម្បីថែមថយចានេះគឺល្មមហើយដល់ខ្ញុំយកវាលាយជាមួយត្រកួនដែលយើងស្រង់ទុកឲ្យស្រក់ទឹកមកឥឡូវយើងដាក់ត្រកួនដែលយើងស្រង់ទុកហ្នឹងត្រាំទឹកកកយើងស្រង់ចេញឲ្យវាស្រក់ទឹកហើយយើងលាយគ្រឿងដែលយើងបានបុកមិញចូលហើយយើងច្របល់ឲ្យសព្វចូលគ្នាហើយដាក់ខ្ទឹមក្រហមចូលតែម្ដងទៅចាឥឡូវខ្ញុំច្របល់វាបានចូលជាតិខ្លះហើយអានេះយើងអាចញ៉ាំបានតែម្ដងណាបងប្អូនប៉ុន្តែនេះដើម្បីឲ្យចូលជាតិកាន់តែល្អខ្លាំងជាងនឹងទៀតកាន់តែឆ្ងាញ់យើងខ្ញុំនឹងយកវាទៅដាក់នៅក្នុងទូទឹកកករយៈពេល2ម៉ោងណាបងប្អូនចាំយើងយកមកញ៉ាំយើងញ៉ាំជាមួយត្រីអាំងក៏បានត្រីជាតិនេះក៏បានដែរណាយើងញ៉ាំតេអញ្ចឹងក៏បានដែរបងប្អូនឥឡូវនេះគ្រប់2ម៉ោងហើយចាត្រកួនគឺស្រួយខ្ញោកតែម្ដងបងប្អូនហើយវាចូលជាតិទៅឆ្ងាញ់ចាអញ្ចឹងនេះខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត